بسم الله الرحمن الرحيم. إن الحمد لله، نحمده ونستعينه ونستغفره ونستهديه ونتوب إليه ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا. من يهده الله فلا مضل له، ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله أرسله بالهدى ودين الحق ليظهره على الدين كله ولو كره الكافرون. أما بعد، ربنا إننا سمعنا مناديا ينادي للإيمان أن آمنوا بربكم فآمنا، ربنا فاغفر لنا ذنوبنا وكفر عنا سيئاتنا وتوفنا مع الأبرار. ربنا وآتنا ما وعدتنا على رسلك ولا تخزنا يوم القيامة، إنك لا تخلف الميعاد. اللهم أرنا الحق حقا وارزقنا اتباعه، وأرنا الباطل باطلا وارزقنا اجتنابه. اللهم من أرادنا وأراد الإسلام والمسلمين بسوء فأشغله بنفسه واجعل كيده في نحره. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله تعالى وبركاته. الحمد لله. مي بقول مسلمين مسلمات ចូលយើងសុគរថ្លែងអំណរអគុណចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាចូលយើងគោរពប្រតិបត្តិចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាតែមួយគត់នឹងចូលយើងជិះផុតអំពីប្រការជីរិកគោរពប្រតិបត្តិផ្សេងចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាចូលយើងពង្រឹងគោលជំនឿរបស់យើងឲ្យបានត្រឹមត្រូវតាមមាគ៌ាអល់កុរអាននិងមាគ៌ារបស់សុនណះណាប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសល្លាំចូលយើងបង្កើននូវគោលជំនឿការជឿជាក់របស់យើងចំពោះអល់ឡោះនិងការជឿជាក់របស់យើងដល់យើងគោរពតាមនៅសុនណះណាប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសល្លាំដ៏ពិតប្រាកដនៅក្នុងការធ្វើអ៊ីបាដាតរបស់យើងទាំងអស់គ្នាអលហំឌូលីលឡាអោអោមូស្លីមីនមូស្លីមាតទាំងអស់ជាទីគោរពយើងដូចសពមួយដងនៅក្នុងពេលវេលានេះគឺយើងសូត្រគីតាបអលអ៊ីបាណាអានអូស៊ូលីឌីយ៉ាណារបស់អ៊ីម៉ាមអប៊ីលហាសានអលអាស្អារី
ហើយយប់នេះគឺជាយប់ទី7របស់យើងដែលយើងនៅក្នុងប្រធានបទរបស់យើងនេះគឺយើងនឹងលើកឡើងនៅក្នុងយប់នេះនៅគោលជំនឿខ្លះខ្លះដែលមូហាគីកបានលើកឡើងដែលអ្នកតាហ្គីកគីតាបគាត់បានលើកឡើងនៅគោលជំនឿរបស់អ៊ីម៉ាមអាប៊ូហាសានអល់អាស្អារីខ្លះខ្លះនៅក្នុងមុកាឌីម៉ាគីតាបរបស់គាត់របស់អ៊ីម៉ាមអាប៊ូហាសានអល់អាស្អារីជឿដើម្បីកុំឲ្យខាតពេលយូរយើងវិលត្រឡប់ទាំងអស់គ្នាទៅលោតរណុសដើមរបស់អ៊ីម៉ាមអាប៊ូហាសានអល់អាស្អារីដែលលោកចង់បញ្ជាក់អំពីគោលជំនឿរបស់គាត់ដែលគាត់ចង់បញ្ជាក់អំពីគោលជំនឿរបស់គាត់ពាក់ព័ន្ធទៅនឹងការអ៊ីម៉ានផ្សេងផ្សេងឬក៏ស៊ីហ្វាត់ផ្សេងផ្សេងរបស់អល់ឡោះស៊ុបហានាហូវតាឡាដល់យើងតទៅក្នុងទំព័រទី20ដែលសប្តាហ៍មុនយើងបានបញ្ចប់យើងបានស្លេះកាលអល់មុហកិក رحمه الله تعالى وأنه لا يكون في الأرض شيء من خير وشر إلا ما شاء الله وأنه لا يكون في الأرض شيء من خير وشر إلا ما شاء الله بدنا نلعب هذه ني كمين أوي تيان أه អំពីប្រការល្អឬក៏ប្រការអាក្រក់ទាំងឡាយលើកលែងតែថិតនៅក្រោមអ៊ីរ៉ាដារបស់អល់ឡោះលើកលែងតែថិតនៅក្រោមការចង់របស់អល់ឡោះស៊ុបហានាហូវតាឡាដែលនៅក្នុងអ៊ីស្លាមនៅក្នុងជំនឿរបស់សាសនាអ៊ីស្លាមមាន2ការចង់របស់អល់ឡោះគឺឲ្យឈ្មោះថាអ៊ីរ៉ាដាកោនីយ៉ានិងអ៊ីរ៉ាដាឆរ៉ៃយ៉ាហើយដូច្នេះរាល់អ្វីដែលកើតឡើងនៅលើផែនដីនេះมันអាចកើតឡើងដោយឯងបានឡើយលើកលែងតែកើតឡើងតាមការចង់របស់អល់ឡោះស៊ុបហានាហូវតាឡាហើយដូច្នេះហើយនៅក្នុងការចង់របស់អល់ឡោះនេះមានក្រុមមួយចំនួនដែលវង្វេងណាដោយពួកគាត់បានថាទង្វើខ្លះរបស់មនុស្សលោកមិនស្ថិតក្រោមការចង់របស់អល់ឡោះស៊ុបហានាហូវតាឡាឡើយដែលគេហៅឈ្មោះថាក្រុមអល់កាដរីយ៉ាវ៉ាអានលអស្យាអតគូនូប៊ីម៉ាស៊ីអតិលឡាហ៊ីអាហ្សវ៉ាជលប៉ិនណាគ្រប់អវ័យអវ័យទាំងអស់នៅលើផែនដីនេះអាចកើតឡើងបានគឺស្ថិតនៅក្រោមការចង់របស់ Allah Subhanahu wa ta'ala wa anna ahadan la yastati'u an yaf'ala shay'an qabla an yaf'alahu wa la yastaghna 'anillah wa la yastaghni 'anillah wa la yaqdiru 'ala al-khuruj 'an 'ilmillah 'azza wa jalla pernah bokol mneak-mneak mon mien latthaphiep no knong ka tveu avay maya មុននឹងគេចាប់ផ្ដើមធ្វើប្រការនោះហើយក៏មិនអាចកិច្ចផុតអំពីអល់ឡោះបានឡើយមិនអាចរួចផុតអំពីអល់ឡោះបានឡើយ
ហើយគេក៏មិនមានលទ្ធភាពនៅក្នុងការធ្វើរបស់អ្វីម្យ៉ាងឲ្យផុតចេញពីការដឹងរបស់អល់ឡោះស៊ុបហានាហូវតាឡាបានឡើយនេះជាគោលជំនឿរបស់អ៊ីម៉ាមអាប៊ូហាសានអាឡាឆារីស្របទៅនឹងគោលជំនឿរបស់អាហ្លីស៊ុនណាហ៍វលជាម៉ាអ៍គឺអហ្វអាលុលអ៊ីបាតឬក៏គេហៅថាទង្វើរបស់ខ្ញុំគ្រប់រូបមិនថាឡើយទង្វើល្អមិនថាឡើយទង្វើអាក្រក់គឺថិតក្រោមការដឹងរបស់អល់ឡោះថិតក្រោមការចង់របស់អល់ឡោះសូម្បីទង្វើអាក្រក់ក៏ដោយសូម្បីចង់ប្រព្រឹត្តប្រការអាក្រក់ក៏ដោយខ្ញុំម្នាក់ម្នាក់មិនអាចធ្វើអ្វីម្យ៉ាងឲ្យផុតឲ្យចេញឲ្យឆ្ងាយពីការដឹងរបស់អល់ឡោះស៊ុបហានាហូវតាឡាបានឡើយវ៉ាអិនណូឡាខាលីកអ៊ីឡាឡោះពីប្រពត្តិណាស់